អនុញ្ញាតគោរពជំរាបសួរដល់លោកលោកស្រីអ្នកនាងកញ្ញាដែលនិយមតាមដាននៅលើ Channel Fresia ទាំងអស់គ្នាគណៈពេលនេះដែរខ្ញុំបានមានព័ត៌មានមួយក្តៅក្តៅមែនទែនទាក់ទងទៅនឹងតារាល្បីមួយរូបដែលជាក្មេងស្រីដែលមានឈ្មោះថាកញ្ញាពេជ្រសូលីដែលជាតារាល្បីនៅលើបណ្ដាញសង្គមបាទក្តៅក្តៅពេលនេះដែរគឺប្អូនស្រីពេជ្រសូលីគឺបានស្រែកយំស្ទើរគាំងទៅហើយក្រោយពីបកកកាយអន្តិតកកដាសុភ័ណ្ឌរួចបែរជាត្រូវហ្វេនហ្វេនរបស់អន្តិតកកដាសុភ័ណ្ឌត្រូវថាឲ្យនាងទៅវិញបាទប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបច្បាស់រួចបោកហើយអំពីរឿងរ៉ាវរបស់អន្តិតកកដាតាំងពីនៅបួសរហូតដល់ខុសឆ្គងនិងវិន័យត្រូវបានសឹកភ្លាមភ្លាមក្រោយមកក៏បានចូលហ៊ុនគ្នាបើកលក់ខោអាវអនឡាញមិនទាន់បានប៉ុន្មានផងស្រាប់តែក៏បែកភាគហ៊ុនគ្នាយ៉ាងណាមិញគឺជាការពិតជារឿយៗគឺគេសង្កេតឃើញថារាល់សកម្មភាពរបស់កកដាសុភ័ណ្ឌគឺតែងតែបង្ហោះពីទស្សនភាពកិច្ចការងារមនុស្សធម៌ទៅកាន់អ្នកអត់ឃ្លានអ្នកក្រខ្សត់កុមារកំព្រាជនអនាថាដោយធ្វើឲ្យមហាជនមួយចំនួនមានការស្រឡាញ់ពេញចិត្តជាខ្លាំងបាទចំពោះសកម្មភាពដ៏ល្អទាំងនេះដែរក៏ធ្វើឲ្យមនុស្សមួយចំនួនមិនមានការពេញចិត្តផងដែរដែលគិតថាទង្វើទាំងនេះគ្រាន់តែជាការសម្ដែងក្នុងការស្វែងរកសប្បុរសជនតែប៉ុណ្ណោះបាទជាក់ស្ដែងគឺកាលពីប៉ុន្មានថ្ងៃនេះដែរគឺមានប្អូនស្រីម្នាក់ដែលស្រស់ស្អាតដែលមានឈ្មោះថាកញ្ញាពេជ្រសូលីដែលជាតារាមួយរូបដែលតែងតែថតវីដេអូបង្ហោះនៅលើបណ្ដាញសង្គមគឺក៏បានចេញមុខនៅទំលាយនៅរឿងរ៉ាវជាច្រើនរបស់អន្តិតកកដាសុភ័ណ្ឌដោយមានការបញ្ជាក់ក៏ដូចជាការរៀបរាប់យ៉ាងសន្ធឹកសន្ធាប់នៅលើបណ្ដាញសង្គម Facebook ដោយខ្លឹមសាររៀបរាប់យ៉ាងដូចនេះថាកាលពីកន្លងមកនោះអន្តិតកកដាសុភ័ណ្ឌហៅចែកក្បាលត្រងោអត់សិលក៏បានប្រើប្រាស់នៅសកម្មភាពតេទៀងមួយចំនួនដូចជាប្រើប្រាស់នៅទឹកមុខដ៏ក្រៀមក្រំយំសោកដាក់ពេលផ្ដល់ជំនួយឧបត្ថម្ភទៅដល់អ្នកជំងឺនិងមានជីវភាពក្រីក្រលំបាកដើម្បីរៃអង្គាសប្រាក់ពីសប្បុរសជនដើម្បីជាប្រយោជន៍ខ្លួនឯងជាដើមបាទជាមួយទៅនឹងគ្នានេះដែរគឺកាលពីម្សិលមិញនេះដែរគឺប្អូនស្រីពេជ្រសូលីក៏បានបញ្ចេញនៅឃ្លីបវីដេអូមួយទៀតដែលជាភស្តុតាងមួយចំនួនដែលមានការបញ្ជាក់ឲ្យដឹងពីអន្តិតកកដាសុភ័ណ្ឌគឺជាក្មេងកំព្រានិងគ្មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការទិញរបស់របរប្រែននោះទេគឺដោយសារតែបុគ្គលនេះបានលួចកັບកេងលុយពីសប្បុរសជនដើម្បីធ្វើជាប្រយោជន៍ផ្ទាល់ខ្លួនទៀតផងបានក្រោយពីការបញ្ចេញនៅឃ្លីបវីដេអូដែលជាភស្តុតាងមួយចំនួនទៅកាន់មជ្ឈដ្ឋានមហាជនរួចមកស្រាប់តែនៅមុននេះបន្តិចគឺប្អូនស្រីពេជ្រសូលីបានធ្វើការឡាយផ្ទាល់នៅលើបណ្ដាញសង្គមដោយបានលាយឡំជាមួយទៅនឹងអារម្មណ៍យ៉ាងក្រៀមក្រំអមជាមួយទៅនឹងទឹកភ្នែករលីងរលោងបំផុតបានអស់លោកលោកស្រីអ្នកនាងកញ្ញាគឺតាក់តងទៅនឹងព័ត៌មាននេះដែរគឺពិតជាក៏ក្រើកមែនទែនក្រោយពីប្អូនស្រីពេជ្រសូលីគាត់ក៏បានមានភស្តុតាងជាក់លាក់យកមកបង្ហាញប្រិយមិត្តក៏ដូចជាទស្សនិកជននិងแฟนរបស់នាងឲ្យបានដឹងពីធាតុពិតរបស់អន្តិតកកដាសុភ័ណ្ឌក៏ប៉ុន្តែនៅក្នុងនោះដែរគឺគេសង្កេតឃើញថាដោយមានការស្រឡាញ់និងពេញចិត្តអំពីទង្វើសកម្មភាពសង្គមរបស់អន្តិតកកដាសុភ័ណ្ឌក៏ដូចយើងអាចនិយាយបានថាជាអ្នក
ជា fan fan របស់អន្តិតកកដាសុភ័ណ្ឌគឺបានចូលទៅជេរប្រមាថនិងស្ដីឲ្យកញ្ញាសូលីដែលធ្វើឲ្យនាងទ្រាំមិនបានក៏ចេញវីដេអូ live យំត្រហកស្ទើរគាំងតែម្ដងបាទអរលោកលោកស្រីអ្នកនាងកញ្ញាតាកតងទៅនឹងព័ត៌មានក្តៅក្តៅមួយនេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយចុច Subscribe Like និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយយើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការអធិប្បាយនៃព័ត៌មានមួយនេះផងដែរបាទសូមអរគុណ។